ចាអញ្ចឹងចំពោះឈុតនេះគឺមានឈ្មោះថាឈុតសុភមង្គលបងស្រីបានជាវឈុតសុភមង្គលទៅចាគាត់ឲ្យ feedback យើងជាច្រើនមែនតើពាក់ព័ន្ធជាមួយនឹងសេវា customer service ផងចាការឆែកខ្សែជីវិតផងហើយមិនត្រឹមតែប៉ុណ្្នឹងនៅពេលដែលគាត់ទទួលបានវត្ថុមង្គលគាត់ទៅសើទៅលើវត្ថុមង្គលរបស់យើងបន្ថែមទៀតចាគឺថាគ្រប់ទាំងអស់តាំងពីសេវាកម្មចាទាំងការប្រឹក្សាទាំងការឆែកខ្សែជីវិតការចាអញ្ចឹងបងប្អូនអាចមើល feedback គាត់ទាំងអស់គ្នាសេវាកម្មល្អរួសរាយរាក់ទាក់ស្ដាប់សំឡេងទៅពីរោះឆ្លើយតបសារលឿនអត់ធន់និងសំណួររបស់សួរច្រើនចាមានន័យថានៅពេលដែលគាត់សួរច្រើនទៅពួកយើងតែងតែផ្ដល់ទៅចម្លើយឲ្យគាត់ចាបងនៅចង់បានក្រវិលនិងចិញ្ចៀនទៀតចាំលើកក្រោយបងទិញទៀតអូនអរគុណចាហើយមួយទៀតគឺគាត់ថាឈុតឆុត95%បងចាអញ្ចឹងការឆែកខ្សែជីវិតគាត់ថាឆុតឬមួយក៏ត្រូវ95%ចាអញ្ចឹងនៅពេលដែលគាត់ទទួលបានខ្សែដៃមិត្តសម្លាញ់ហើយនឹងខ្សែកមិត្តសម្លាញ់គាត់ក៏ឲ្យ feedback មកយើងទៀតចាបានពាក់ហើយបងមានបងបានធ្វើតាមការណែនាំរបស់លោកជំទាវចាខ្សែកស្អាតដោយសារអីដោយសារនៅពេលដែលគាត់ចិត្តគាត់កំពុងតែចង់បានបែបហ្នឹងដល់ទៅពេលយកទៅដល់ស្អាតចាគាត់ស្រឡាញ់ពេញចិត្តសេវាកម្មពីខាងយើងចាអរគុណទៅដល់លោកជំទាវចា បងបានអីវ៉ាន់នេះអូនបងបានពាក់ហើយហើយបងបានធ្វើតាមការណែនាំរបស់លោកជំទាវហើយអូនហើយចង់និយាយថាខ្សែកហ្នឹងស្អាតហើយបងកំពុងតែស្រឡាញ់ខ្សែករៀងតូចអញ្ចឹងហើយមានត្បូងមួយគ្រាប់អញ្ចឹងណាបងថាស្រឡាញ់ហងដល់ពេលឃើញអញ្ចឹងយកមកដាក់ពាក់ក្នុងខ្លួនកាន់តែពេញចិត្តទៀតហ្នឹងហើយបងបានសុំរបៀបប្រើពី SV ហ្នឹងហ្នឹងហើយបងសុំឲ្យអស់ហើយនិយាយមកភ្លាមបងសុំពាក់ហើយព្រោះអីស្រឡាញ់ផងបើកមកពេញចិត្តហ្មងណា។